Hello អ្នកគ្នាថ្ងៃនេះខ្ញុំមាន resource pack មួយមកចែកជូនគ្នាដើរលេងគឺ resource pack X-ray អ្នកគ្នាហើយសម្រាប់ mod គឺខ្ញុំដាក់ down នៅខាងក្រោម description បាទនៅក្នុងក្រុម Telegram របស់ខ្ញុំអ្នកអាច join ទៅហើយចូល down ទៅអ្នកគ្នាOK ឥឡូវយើងកុំស៊ីពេលយូរយើងចូលទៅកាន់វីដេអូយើងទាំងអស់គ្នាOK អ្នកគ្នាហ៊ានដំបូងយើងចូលមកកាន់ Mojo Launcher អ្នកគ្នាមកហើយយើងចូលទៅកាន់ពាក្យថា Open Game Directory អ្នកនឹងអានខុសអត់ត្រូវទេចុចលើវាមួយមកយើងចូលទៅកន្លែងត្រេ3អ្នកគ្នានេះត្រេ3ខាងលើខាងដៃគូខុសគ្នាហ្នឹងចុចលើវាមួយយើងរកពាក្យថាទាញយកហើយយើង scroll រក resource pack នឹងមកនេះគ្នា resource pack ហ្នឹងគឺនៅ Telegram នេះអ្នកគ្នាអាច down វាបានមិនដឹងថាវានៅណាទេបងអ្នកគ្នាតែរបស់ខ្ញុំនៅក្នុង Telegram ហើយយើងចុចកាត់លើវាយើងចុចត្រេ3ខាងលើនេះមកនេះគ្នាត្រេ3ខាងលើស្ដាំដៃនេះទេគូមិនចេញវិញហើយហ្នឹងអ្នកគ្នាចុចលើវាមកយើងចុចចម្លងទៅហើយយើងចុចត្រេ3ម្ដងទៀតត្រេ3ខាងឆ្វេងម្ដងអ្នកគ្នាហ្នឹងហើយយើងរកពាក្យថា Mojo Launcher អ្នកគ្នាហើយយើង scroll ទៅរកអឺពាក្យថា instant នេះនឹងយើងចុចលើវាមួយមកយើងទៅរក folder នេះគ្នាអាណា Fabric Loader នេះគ្នាបានតឡើងហ្នឹងអ្នកគ្នាកំពុងលេងរឿងថ្ងៃអីហ្នឹងអ្នកគ្នាយើងចុចលើវាមួយមកណានេះរបស់ខ្ញុំលេងរឿងថ្ងៃនេះគ្នានេះនេះយើងចុចលើវាមួយមកហើយយើងទៅរកពាក្យថា resource pack អ្នកគ្នានេះគ្នានេះ resource pack ហ្នឹងយើងចុចលើវាមកហើយយើងចុចចម្លងកន្លែងហ្នឹងមកគ្នាគឺបានហើយអ្នកគ្នាOK ឥឡូវគឺបានហើយគ្នាហើយរបៀបដាក់ក៏មានតែប៉ុណ្្នឹងដូចគ្នាអ្នកគ្នាអ្នកគ្នាអាចចូលទៅលេងក្នុងហ្គេមមិនឃើញហើយអ្នកគ្នាចូលក្នុងហ្គេមទៅឃើញដាក់វាទៅគឺលេងបានអ្នកគ្នាឥឡូវវីដេអូយើងក៏មានតែប៉ុណ្្នឹងដូចគ្នាbye bye ជួបគ្នាវីដេអូក្រោយ។